បាទលោកសេននេះកញ្ញាជាទីមេត្រីទីទឹកកន្លងផុតទៅហើយរវាងការជួបគ្នារបស់សេនកុសលដែលជាបង្គោលក្រហមនិងបង្គោលខៀវជ័យទីណេតមួយទឹកនេះគឺជាទឹកចុងក្រោយហើយនឹងសម្រាប់ថាតាកីឡាកររូបណានឹងទទួលបានជ័យជំនះបាទមុននឹងការប្រកួតទឹកទី3ដែលជាទឹកចុងក្រោយចូលមកដល់ខ្ញុំបាទក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីសាជាថ្មីគឺភេសជ្ជៈប៉ូវកម្លាំងគ្រូនសានជាភេសជ្ជៈប៉ូវកម្លាំងលេខ1និងគាត់ដាច់បំផុតនៅប្រទេសកូរ៉េឥឡូវនេះភេសជ្ជៈប៉ូវកម្លាំងគ្រូនសានបានមកដល់កម្ពុជាជាផ្លូវការហើយពីសាភេសជ្ជៈពីសាភេសជ្ជៈប៉ូវកម្លាំងពីសាគ្រូនសានទី3នេះចៃស៊ីណេតក៏មិនស្គាល់អស់កម្លាំងដែរមិនស្គាល់ទៅតែនៅតែមានឡាតែតែមានខាងមកចូលទៅបៃលឿនដល់បូនអត់ដែរបាទណាដែរអត់ទេកសោបាទអរថយមកយឺតថយថយយឺតដែរបាទសងមកក៏ច្បងមិនរៀងខ្លួនខ្លួនដែរណាបាទហើយចៃស៊ីណេតបាទមិនមិនឲ្យសិស្សបូនបៃមិនសិស្សបូនបៃព្រៃច្រើនចង់ខឹងនេះបាទចង់ចង់ចង់លេងកាត់មុខបាទលេងកាត់មុខហ៎បាទវាយចំចំពេកហេឲ្យវាយវាយចំចំពេកបាទលេលេនេះបាទឥឡូវយើងទស្សនាការប្រកួតតាទី3យើងបន្តឲ្យវាជាប់មួយចកុងចកុងចកុងទីកោលោកជារិទ្ធបាទចាប់បំបែកហេបាទពេលកសរៀងស្អិតទៅលើស្អិតឆ្មងបាទចង់រៀងស្អិតបាទកន្លែងទៅស្អិតឆ្មងពេកបាទរៀងស្អិតនេះតាមប្តីទេបាទឥឡូវដើរចូលបន្តដើរចូលពេលកសដើរចូលចៃស៊ីណេតហើយឲ្យជាប់តែចង់ធ្វើអីក៏មិនបានដែរលោកជារិទ្ធក៏ចាប់បំបែកព្រាមព្រាមតែម្ដងពេលកសលពេលកសលតាំងគុំម៉ាត់ស្ដាំមួយទៅលើចៃស៊ីណេតពត់សងស៊ីណេតមកទៅជើងរៀងគុណតិចហ៎បាទរៀងថមថយកម្លាំងគណៈដែរពេលកសលបាទគុំថាពេញហ៎បាទវាយទៅទឹកផាត់អស់កម្លាំងអីប្រហែលទេនៅតែចៃស៊ីណេតដែររៀងថមថយតិចហ៎បាទគាត់ថាប្រហាត់គេថ្ងៃនេះបាទឡើងមកវាយខ្លួនឯងបាទគឺថាបាទបាត់ពីសោតទៀតហើយអើយយយបោកឲ្យធូលបាទសេនកសោក៏ទួលតាមសម្រួលបាទទួលតាមបច្ចេកទេសដែលចៃស៊ីណេតចាប់បោកបាទតែយ៉ាងណាក្ដីបាទសេនកសោមិនតែបន្តដល់ចូលស៊ីណេតខ້ອຍក្រោយសិនបាទតាំងគុំតាំងភាក់ឆ្វេងមួយគាត់តាមបាត់សងវិញអាយ៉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 ាបាទចង់ថែមលើចង់ថែមលើបាទសេនកសោគួរតាមវិញលើទីតាបងលើទីតាបងចៃស៊ីណេតដែរលើយយពេកឯអូនបាទមិនអីទេអីយ៉ាគាត់ទួលទៀតក៏គុំចូលមកឆ្លងម្ដងនៅបន្តការប្រកួតទឹកទី3ទៀតបាទតាមគុំដូចគ្នាតាមគុំកោះឆ្វេងមាត់ស្នាមអោបជាប់គុំចង់គុំចៃស៊ីណេតបាទចេញក្បាច់ទីក្បាច់3បាទក្បាច់នេះប្រមាណបាទគឺថាបាត់អស់ហើយអត់ឲ្យថែមទេអត់ឲ្យចេញកសោថែមទេពេលកសោដើរចូលធាក់ស្នាមមួយឡងមកវិញចង់មាត់ទីនេះតែមាត់អត់ត្រូវមាត់ស្នាមរបស់សេនកសោមាត់ស្នាមសេនកសោសេនកសោព្រាមទៅវាយទៅលើចៃស៊ីណេតចៃស៊ីណេតប្រឹងបាត់បាទសេនកសោដើរឲ្យខ້ອຍក្រោយមែចូលមកទីណាលោកជារិទ្ធឲ្យចូលសាថ្មីបាទសេនកសោដើរចូលសេនកសោចូលចៃស៊ីណេតខ້ອຍក្រោយខ້ອຍក្រោយមែនថាថយអត់វាយថយគប់ចាំសងមកវិញនៅតែសេនកសោអត់ហោវាយឲ្យចូលបាទឥឡូវអោបនេះជាប់ទៀតជាប់ទៀតហើយបាទចង់ខែតែចៃស៊ីណេតបាត់អត់ឲ្យខែមទេបាទគ្រាគៀបជាប់តែម្ដងបាទដើរចូលទៀតហើយពីសេនកសោសេនកសោថយទៀតឲ្យសិស្សច្បងដើរចូលវិញសិស្សច្បងអត់ដើរចូលចាំសិស្សបងចូលបាទស្វាគមន៍សិស្សច្បងទៅបាទដើរចូលអោបជាប់អោបជាប់ក៏លោកអញ្ញាកណ្ដាលលោកបាទចាប់ទឹកទី3ហើយបាទចុចកណ្ដឹងមកមាញ់មិញច្រឡំប្រឡំកាចែ
បាទដូចកណ្ដឹងឯងចឹងដូច្នេះទីទៀតដឹងឲ្យថាតែណាជាអ្នកឈ្នះអញ្ញាកណាលទាំង5រូបបាទតែដែលចៅក្រុមទាំង6ផ្ដោតពធុមានដូចជាលោកជ្រាសុភ័ក្រលោកហងមកខែមលោកម៉ាត់សរនលោកទីមសុផាណានិងលោកសិនប៊ុនធឿនចៅក្រុមទាំង5រូបនឹងផ្ដោតពធុយ៉ាងសក្កិតដល់កីឡាករទាំង2បន្តិចនេះនឹងដឹងឲ្យថាតើជ័យស៊ីណេតឬក៏សេនកសលជាអ្នកទទួលបានជ័យជំនះអ្នកដែលគូក្រោយគឺជាការប្រកួតគូមិត្តភាពអន្តរជាតិគឺលោកបញ្ញាប៉ះជាមួយនឹងកៅឡានពេលេបូរីរ៉ាំដូច្នេះជ័យជំនះបានទៅលើបង្គោលក្រហមសេនកសលដោយបានដូច្នេះជ័យស៊ីណេតដោយពិន្ទុ